ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើតៅកឺងាយជាលក្ខណៈគ្រួសារហើយនឹងមានអនាម័យទៀតផងដែរសម្រាប់គ្រឿងផ្សំធ្វើតៅកឺយើងមានតែម្សៅតៅកឺមួយកញ្ចប់និងទឹកសាបយើងនឹង2លីត្រតែប៉ុណ្ណោះហើយបន្ទាប់មកហ្នឹងគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកស្ករយើងមានស្ករចំនួន200ក្រាមនិងទឹកចំនួន150ក្រាមព្រមទាំងសាច់ខ្នុរបន្តិចបន្តួចផងដែរជាដំបូងអ្នកទាំងអស់គ្នាត្រូវចាក់ម្សៅតៅកឺនោះចូលទៅក្នុងតម្រងមួយដែលមានសំណាញ់ញឹកបន្តិចបន្ទាប់មកទើបយើងចាប់ផ្ដើមរែងម្សៅតៅកឺនោះឲ្យវាជ្រុះផ្នែកមាត់ចុះទៅក្រោមហើយនៅសល់ផ្នែកខាងលើគឺវាមានសភាពដុំនោះគឺយើងមិនបាច់យកវាទេគឺយើងចោលវាតែម្ដងអ្នកទាំងអស់គ្នាក៏អាចចាក់វាទាំងអស់ទៅតែម្ដងដែរក៏ប៉ុន្តែសាច់តៅកឺយើងនៅពេលដែលឆ្អិនទៅវាមិនបានម៉ត់ល្អនោះទេហើយផ្នែកដែលនៅសល់នោះទោះបីជាយើងយកទៅធ្វើម្ដងទៀតក៏វាមិនអាចคล้ายទៅជាតៅកឺនោះដែរបន្ទាប់ពីយើងរែងរួចយើងចាប់ផ្ដើមចាក់ទឹកបន្តិចចូលទៅហើយយើងកូរវាឲ្យរលាយសិនទើបយើងចាក់ទឹកដែលនៅសល់នោះចូលទៅទាំងអស់ទឹកដែលយើងត្រូវប្រើសរុបគឺតែ2លីត្រប៉ុណ្ណោះគឺសាច់តៅកឺមួយកញ្ចប់ហ្នឹងគឺទន់ល្មមនឹងញ៉ាំបន្ទាប់ពីយើងចាក់ទឹកចូលរួចអស់ហើយយើងចាប់ផ្ដើមដាក់កូរលើភ្លើងអ្នកទាំងអស់គ្នានៅពេលដែលវាឡើងក្តៅបន្តិចម្ដងគឺតៅកឺរបស់យើងហ្នឹងគឺនឹងមានសភាពបែបនេះអ្នកទាំងអស់គ្នាអាចអស់សង្ឃឹមនៅពេលដែលឃើញវាឡើងបែបនេះប៉ុន្តែវាមិនអីនោះទេអ្នកទាំងអស់គ្នាត្រូវកូរវាឲ្យជាប់ដៃនោះតៅកឺរបស់យើងនឹងឡើងរលោងបន្តិចម្ដងហើយដុំខ្មៅដែលមានទាំងអស់នោះវានឹងរលាយចូលគ្នាបន្តិចម្ដងរហូតដល់ម៉ត់រលោងក្នុងការប្រើភ្លើងយើងប្រើភ្លើងមធ្យមបានហើយព្រោះនៅពេលដែលយើងប្រើភ្លើងខ្លាំងវាអាចនឹងពុះកញ្ជ្រោលខ្លាំងនៅពេលតៅកឺរបស់យើងកូររឹតតែយូរសាច់របស់តៅកឺហ្នឹងក៏ឡើងម៉ត់រលោងបែបនេះយើងកូរវារហូតទាល់តែសាច់តៅកឺរបស់យើងហ្នឹងលែងនៅសល់ដុំទៀតឥឡូវនេះតៅកឺរបស់ខ្ញុំហ្នឹងក៏វាលែងនៅសល់ដុំទៀតដែរអញ្ចឹងមានន័យថាតៅកឺរបស់ខ្ញុំហ្នឹងឆ្អិនល្អហើយអញ្ចឹងយើងចាប់ផ្ដើមយកវាមកចាក់ដាក់ថាសមួយនៅពេលដែលយើងចាក់តៅកឺចូលទៅថាសឬឧបករណ៍អ្វីមួយវាអាចនឹងមានពពុះនៅលើហ្នឹងអ្នកទាំងអស់គ្នាអាចប្រើកូនស្លាបព្រាដើម្បីដួសវាយកចេញក៏បានប្រសិនបើអ្នកទាំងអស់គ្នាមិនបានដួសទេក៏មិនមានបញ្ហាអ្វីនោះដែរគ្រាន់តែយើងមើលទៅតៅកឺរបស់យើងហ្នឹងមានរូបរាងផ្នែកខាងលើមិនស្អាតក៏ប៉ុន្តែផ្នែកខាងក្រោមវិញគឺស្អាតណាស់យើងត្រូវទុកតៅកឺរបស់យើងនោះរហូតដល់ចុះត្រជាក់ទើបតៅកឺរបស់យើងហ្នឹងក៏បានល្អបន្ទាប់មកយើងចាប់ផ្ដើមធ្វើទឹកស្ករញ៉ាំជាមួយតៅកឺដំបូងយើងត្រូវចាក់ទឹកនិងស្ករដែលយើងបានត្រៀមរួចនោះចូលទៅហើយយើងកូរស្ករនិងទឹកហ្នឹងឲ្យរលាយយើងត្រូវចំណាយពេលកូរបន្តិចដើម្បីឲ្យវារលាយហើយយើងត្រូវរំងាស់បន្តិចដើម្បីឲ្យស្កររបស់យើងហ្នឹងមានសភាពរាងខាប់សម្រាប់ទឹកស្ករវិញប្រសិនបើអ្នកទាំងអស់គ្នាចង់ខាប់ជាងហ្នឹងអ្នកទាំងអស់គ្នាអាចបន្ថែមស្ករឬក៏បន្ថយទឹកក៏បានដែរយើងអាចកូរវាឡើងចុះដើម្បីកុំឲ្យស្ករហ្នឹងវាឆាប់ខ្លោចបន្ទាប់មកយើងចាប់ផ្ដើមដាក់ខ្នុរចូលទៅហើយយើងរំងាស់វាបន្តិចដើម្បីឲ្យសាច់ខ្នុររបស់យើងនឹងឆ្អិនតែប្រសិនបើអ្នកទាំងអស់គ្នាមិនចូលចិត្តរបៀបសាច់ខ្នុរឆ្អិនទេអ្នកទាំងអស់គ្នាអាចបិទភ្លើងហើយចាំដាក់សាច់ខ្នុរចូលទៅក៏បានដែរយើងដាក់ខ្នុរចូលទៅដើម្បីឲ្យវាមានសភាពឈ្ងុយតែប៉ុណ្ណោះហើយសម្រាប់ទឹកស្ករដែលត្រូវញ៉ាំជាមួយតៅកឺហ្នឹងវាត្រូវគ្នាជាមួយនឹងស្ករសមិនមែនស្ករត្នោតទេនៅពេលដែលទឹកស្កររបស់យើងនៅក្តៅគឺវារាវបន្តិចប៉ុន្តែកាលណាដែលទឹកស្កររបស់យើងចុះត្រជាក់គឺវារាងខាប់ហើយដោយសារតៅកឺរបស់ខ្ញុំនឹងដុសពពុះអត់អស់អញ្ចឹងនៅផ្នែកខាងលើវារាងមានពពុះបន្តិចប៉ុន្តែបើនិយាយផ្នែកខាងក្នុងវិញគឺវារលោងស្អាតហើយម៉ត់ទៀតផងឥឡូវនេះយើងចាប់ផ្ដើមមកកាត់វាដាក់ចានទាំងអស់គ្នាដោយដំបូងអ្នកទាំងអស់គ្នាត្រូវត្រៀមចានទឹកកកមួយដើម្បីពេលដែលយើងកាត់
ដាក់វាចូលទៅវាមិនស្អិតនោះទេហើយប្រសិនបើអ្នកទាំងអស់គ្នាកំពុងតែកាត់វារៀងស្អិតដៃអញ្ចឹងអ្នកទាំងអស់គ្នាអាចយកដុំតៅកឺរបស់យើងហ្នឹងទៅលាបទឹកកកសិនហើយចាំយកមកកាត់វិញក៏បានដែរសម្រាប់កំបិតកាត់អ្នកទាំងអស់គ្នាអាចប្រើកំបិតធម្មតាដូចខ្ញុំក៏បានប្រសិនបើអ្នកទាំងអស់គ្នាចង់មានម៉ូតអ្នកទាំងអស់គ្នាអាចរកទិញកំបិតដែលគេសម្រាប់កាត់តៅកឺហ្នឹងក៏បានដែរយើងត្រូវចិតស្ដើងបន្តិចដើម្បីឲ្យវាឆាប់ចូលជាតិជាមួយនឹងទឹកស្ករហើយសម្រាប់តៅកឺប្រភេទនេះអ្នកទាំងអស់គ្នាក៏អាចយកទៅញ៉ាំជាមួយតែទឹកដោះគោឬក៏តែបៃតងបានផងដែរប្រសិនបើអ្នកទាំងអស់គ្នាមានទឹកអញ្ចេកអ្នកទាំងអស់គ្នាក៏អាចចាក់វាបន្តិចចូលទៅជាមួយតៅកឺដែលយើងចិតរួចនោះដែរសម្រាប់ខ្ញុំអត់មានខ្ញុំអត់បានដាក់ទេខ្ញុំជំនួសដោយសាច់ខ្នុរបន្ទាប់ពីយើងត្រាំឲ្យវាត្រជាក់បានបន្តិចយើងត្រូវយកវែកមួយដែលមានប្រហោងដើម្បីដួសវាកុំឲ្យវាដោយទឹកចំពោះអ្នកផ្ទះខ្ញុំវិញទឹកតៅកឺដែលនៅសល់ហ្នឹងគឺមិនបានចោលនោះទេគឺញ៉ាំដូចទឹកធម្មតាអញ្ចឹងវានឹងធ្វើឲ្យរាងកាយផ្នែកខាងក្នុងរបស់យើងហ្នឹងត្រជាក់បានផងដែរឥឡូវនេះតៅកឺរបស់ខ្ញុំហ្នឹងក៏បានធ្វើរួចរាល់ដែរសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូមួយនេះប្រសិនបើបងប្អូនមិនទាន់បានជួយចុច Subscribe ទេសូមជួយចុច Subscribe ដល់ Channel YouTube របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតអរគុណច្រើនបងប្អូនជម្រាបលា